រឿងអំនួតរបស់ទៀននៅក្នុងផ្ទះមួយតែងតែមានភ្ញៀវចេញចូលមកលេងជាញឹកញាប់ក្នុងផ្ទះនោះមានទៀនមួយដើមដែលម្ចាស់ផ្ទះអុជបំភ្លឺដាក់លើទំរជាប្រចាំរហូតដល់ក្រមរទៀនស្រក់មកកកនៅជុំវិញគល់ទៀននឹងធ្វើឲ្យពេលដុតទៀនលើក្រោយមករូបរាងរបស់ទៀនក៏កាន់តែមើលទៅហាក់ដូចជាធំឡើងធំឡើងទៀនមើលឃើញថាខ្លួនកាន់តែមានរូបរាងធំឡើងជាលំដាប់អាចផ្ដល់ពន្លឺបានយ៉ាងភ្លឺចែងចាចែងចែងក្រៃលែងវាមានមោទនភាពនឹងពន្លឺរបស់ខ្លួនជាខ្លាំងមានថ្ងៃមួយភ្ញៀវមួយក្រុមបានចូលមកលេងនឹងផ្ទះនោះម្ចាស់ផ្ទះក៏ដុតទៀននោះដូចសពដងហើយយកទៅដាក់បំភ្លឺនៅពីមុខភ្ញៀវពេលនោះទៀនក៏ចាប់ផ្ដើមនិយាយអួតចុះអួតឡើងថាពន្លឺរបស់យើងនេះមានរស្មីខ្លាំងឥតបីកណនីសូម្បីតែពន្លឺព្រះអាទិត្យនៅពេលថ្ងៃឬពន្លឺព្រះច័ន្ទនៅពេលរាត្រីក៏មិនអាចយកមកប្រៀបជាមួយនឹងពន្លឺភ្លើងទៀនរបស់យើងបានដែរគ្រាន់តែទៀនពោលចាប់បានបន្តិចស្រាប់តែមានខ្យល់បក់ចូលមកតាមបង្អួចធ្វើឲ្យទៀនរលត់ផ្លឹបមួយរំពេចភ្ញៀវម្នាក់ក្នុងបណ្ដាភ្ញៀវទាំងនោះក៏បន្លឺសំឡេងថាអោទៀនដ៏កំសត់អើយចូលបិទមាត់របស់ខ្លួនខ្លះសិនហើយខំបំភ្លឺតទៅទៀតទៅពន្លឺដែលចេះចេញពីព្រះអាទិត្យនិងព្រះច័ន្ទពុំមានថ្ងៃនឹងរលត់ឡើយមិនដូចពន្លឺរបស់មនីលទៀនឯងទេគ្រាន់តែខ្យល់បក់មួយវឹបក៏រលត់ទៅដោយងាយរឿងនេះផ្ដល់អត្ថន័យសេចក្តីថាត្រូវចេះប្រមាណខ្លួនកុំគ្រាន់តែចេះដឹងអ្វីបន្តិចបន្តួចកុំនឹកស្មានថាខ្លួនអស្ចារ្យជាងអ្នកដទៃទាំងអស់ចូរចងចាំថាទឹកដែលពេញធុងគោះមិនសូវលឺឯទឹកកន្លះធុងគឺគោះលឺសូខ្លាំងណាស់